ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំចិនដាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសរបស់ខ្ញុំនៅក្នុងវីដេអូថ្ងៃនេះគឺយើងនឹងសិក្សាពីរបៀបប្រើពាក្យ already និង yet នៅក្នុង present perfect present perfect present perfect ទម្រង់របស់ present perfect គឺមាន have ឬក៏ has បូកជាមួយនឹង verb 3 verb 3 គឺ verb participle ជាងហៅថា verb 3 ទៅស្រួលចាំស្រួលនិយាយ okay past participle right ហើយ ការប្រើប្រាស់ already និង yet នៅក្នុង present perfect តើយើងគួរដាក់វានៅកន្លែងណា okay នៅក្នុង ប្រយោគរបស់ present perfect យើងនឹង រៀននៅក្នុង វីដេអូនេះ already and yet នៅក្នុង present perfect right តោះឥឡូវយើងចាប់ផ្ដើមជាមួយនឹងពាក្យ already already okay already already ជាទូទៅគឺប្រើនៅក្នុង ប្រយោគស្រប okay នៅក្នុង present perfect គឺភាគច្រើនគឺយើងប្រើនៅក្នុង ប្រយោគស្រប positive okay positive sentences all right already okay already ជាទូទៅប្រើនៅក្នុងប្រយោគស្រប already គឺយើងប្រើជាខ្មែរថារួចរាល់ okay រួចរាល់ យើងប្រើពាក្យ already គឺនិយាយអំពីអីមួយដែល happened earlier than we expected right យើងប្រើពាក្យ already នៅក្នុង present perfect ដើម្បីបញ្ជាក់ថាសកម្មភាពនឹងរឿងអីមួយនឹងវាកើតឡើងមុនពេលដែលយើងបាន expected រំពឹងទុក alright រំពឹងទុក ហើយ ពាក្យ already នៅក្នុង present perfect នៅក្នុង ប្រយោគ present perfect គឺយើងដាក់វាជាទូទៅគឺនៅខាងមុខ past participle okay past participle នៅខាងមុខ verb verb 3 okay verb 3 okay ដើម្បីឲ្យកាន់តែច្បាស់ពីការប្រើប្រាស់ពាក្យ already okay ពាក្យ already តោះគ្នា សូមមើលទៅឧទាហរណ៍នៅខាងនេះ okay don't buy any bread I have already bought some. Okay, don't buy any bread. I have already bought some. I have bought okay, already. Right. Don't buy any bread. Kom teng bread. Ai, okay? Kom teng nom pang ai. All right. Don't buy any bread. I have already bought some. Khom ban teng mo chnuon ruoy ai. Okay. some bread okay ខ្ញុំ បាន ទិញ នំប៉័ង មួយ ចំនួន រួច ហើយ right have bought គឺជា verb 3 bought មក ពី ពាក្យ buy okay buy bought okay bought បាន ទិញ ទិញ okay អញ្ចឹង have បូក ជាមួយ នឹង verb 3 គឺជា present perfect already ពាក្យ នេះ យក ដាក់ ទៅក្នុង ប្រយោគ present perfect ដើម្បី បញ្ជាក់ថា សកម្មភាពនឹង វា បាន កើត ឡើង រួច ហើយ ហើយ កើត នឹង គឺ មុន ដែល យើង expect នោះ okay មុន ដែល យើង រំពឹង ទុក នោះ alright so I have already bought some ខ្ញុំ បាន ទិញ មក ចំនួន រួច ហើយ alright យើង ឃើញ ថា ពាក្យ already គេ ថា ប្រើ នៅ ខាង មុខ past participle នៅ ខាង មុខ verb 3 នេះ right verb 3 verb past participle ហើយពាក្យហ្នឹងគឺប្រើនៅខាងមុខ verb 3 ជាទូទៅ alright ជាទូទៅ មិនមែនរហូតទេណា មិនមែន 100% ត្រូវតែនៅកន្លែងហ្នឹងទេ គឺជាទូទៅ អញ្ចឹង យើង អាច ចំណាំ បាន ថា ជាទូទៅ យើង ដាក់ វា នៅ កន្លែង ហ្នឹង right បន្ទាប់ ពី ពាក្យ have okay ហើយនៅខាង ក្រោយ sorry នៅខាងមុខ ពាក្យ verb past participle verb 3 okay ឧទាហរណ៍ ខាង ក្រោម មួយទៀត okay she has already told him she has already told him okay នាងបានប្រាប់គាត់រួចហើយ right has told okay has both to mean verb 3 យើងមាន have មាន verb 3 គឺជា present perfect right present perfect told មកពី ពាក្យ tell told verb 3 already okay យើងដាក់នៅកន្លែងហ្នឹង right បញ្ជាក់ថាវាកាលឡើងរួចហើយ ប្រាប់រួចហើយ right okay
We have, មួយទៀតណា We have already done our homework. We have already done our homework. So, have done. Alright? ជា verb. Okay, have. ទៅមក done. Done មកពីពាក្យ do. Do, did, done. Verb 3. Present perfect.Okay, យើងដាក់ពាក្យ already នៅខាងនេះ right ពួកយើងបានធ្វើកិច្ចការផ្ទះរួចហើយបិទកិច្ចការដែលគ្រូដាក់ឲ្យណាកិច្ចការសាលារួចហើយ okay នឹងគឺការប្រើប្រាស់ពាក្យ already នៅក្នុងប្រយោគ present simple present perfect present perfect right ឥឡូវយើងក្លែកទៅមើលមួយទៀតគឺពាក្យ yet វិញម្ដង yet okay yet yet ជាទូទៅពាក្យ yet គឺយើងប្រើនៅក្នុងប្រយោគបដិសេធនិងប្រយោគសំណួរអូខេ negative and question អូខេគឺតើយើងប្រើប្រាស់ពាក្យyet នៅក្នុងប្រយោគបដិសេធនិងប្រយោគសំណួរហើយពាក្យ yet យើងប្រើជាខ្មែរថានៅឡើយនៅឡើយអូខេយើងប្រើ to ask if something we expect has happened or to say it has hasn't okay យើងប្រើពាក្យ yet ដើម្បីសួរថាអ្វីមួយរឿងមួយដែលយើង expect នឹងវាបានកើតឡើងហើយឬនៅ okay វាបានកើតឡើងហើយឬនៅឬក៏ដើម្បីនិយាយថារឿងអីមួយវាមិនទាន់កើតឡើង right វាមិនទាន់កើតឡើងចឹងពាក្យ yet គឺយើងជាទូទៅប្រើនៅក្នុងប្រយោគបដិសេធនិងប្រយោគសំណួរយើងអាចសួរអូខេថារឿងនឹងវាកើតឡើងហើយនៅរឿងដែលយើង expect ហ្នឹងណាយើងនឹងពឹងហ្នឹងថាវាកើតឡើងហើយឬនៅពឹងទុកហ្នឹងឬក៏យើងប្រាប់គេថារឿងហ្នឹងវាមិនទាន់កើតឡើងទេនៅក្នុងប្រយោគបដិសេធ right ហើយមួយទៀតការប្រើប្រាស់ពាក្យ Z គឺប្រើពាក្យច្រើនគឺប្រើនៅខាងក្រោយប្រយោគ at the end of a sentence right ហើយយើងមើលប្រយោគខាងក្រោមនេះតែម្ដងយើងនឹងយល់ឯងថាគូដាក់នៅកន្លែងណាវាមាននៅយ៉ាងម៉េចនៅក្នុងប្រយោគហ្នឹង right ទី1 have you spoken to the teacher yet okay spoken have you spoken to the teacher yet okay have spokenយើងបានកាលមួយគឺ present perfect អានេះជា present perfect រួចហើយ right have you spoken to the teacher yet okay ហើយបូកជាមួយនឹង verb 3 spoken មកពីពាក្យ speak spoke spoken okay verb ខ្ទង់ទី3តើអ្នកបាននិយាយទៅកាន់គ្រូហើយឬនៅ okay តើអ្នកបាននិយាយទៅកាន់គ្រូហើយឬនៅនេះយើងឃើញពាក្យ yet នៅខាងចុងនេះ right okayតើអ្នកបាននិយាយទៅកាន់គ្រូហើយឬនៅ right តើអ្នកបាននិយាយទៅកាន់គ្រូហើយឬនៅ okay យើង expect យើងសួរណាយើងចង់ដឹងថាអីដែលយើង expect ហ្នឹងវាកើតឡើងហើយឬនៅយើងរំពឹងទុកហ្នឹងថាវាកើតឡើងហើយឬក៏វានៅ right they haven't arrived yet haven't arrived យកបដិសេធណា haven't have not arrived verb 3 verb participle yet okay ពួកគេមិនទាន់បានមកដល់ទេពួកគេមិនទាន់បានមកដល់នៅឡើយទេពួកគេមិនទាន់បានមកដល់នៅឡើយទេយើង expect ថាពួកគេនឹងមកដល់ប៉ុន្តែមិនទាន់បានមកដល់នៅឡើយទេ okay វាទាន់បានមកដល់ទេពួកគេអត់ទាន់បានមកដល់ទេ right អញ្ចឹងវាផ្ទុយពីការ expect របស់យើងណា right អញ្ចឹងយើងប្រើពាក្យ yet នៅក្នុងប្រយោគសំណួរនិងប្រយោគបដិសេធជាទូទៅនៅក្នុង present perfect ហើយពាក្យ yet ហ្នឹងគឺយើងប្រើនៅខាងចុងប្រយោគឃើញទេណានៅខាងចុងប្រយោគ right ហើយការប្រើប្រាស់ពាក្យ yet ហ្នឹង okay និយាយតដែលនេះមើលខាងនេះ right ប្រើរបៀបម៉េចពាក្យ yet ហ្នឹង already okay alright now ដល់គ្នាអញ្ចឹងទៅទៅនឹងការប្រើប្រាស់ពាក្យ already និងពាក្យ yet គឺខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងការប្រើប្រាស់ពាក្យ already និង yet នៅក្នុង present perfectOkay សង្ឃឹមថាអ្នកនរអគ្នាច្បាស់ពីរបៀបប្រើពាក្យ already និង yet នៅក្នុង present perfect តើគូប្រើនៅពេលណា alright ការប្រើនៅកន្លែងណានៅក្នុងប្រយោគ present perfect
โอเคតោះគ្នាមេរៀនរបស់យើងគឺបានមកដល់ទីបញ្ចប់អរគុណច្រើនដែលបានតាមដានទស្សនាតាំងពីដើមរហូតមកដល់ពេលនេះប្រសិនបើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍ហើយបញ្ចិតកុំភ្លេចជួយចុច like ហើយ subscribe បើមិនទាន់បានជួយ subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបាន notification ពីខាង channel របស់ខ្ញុំប្រសិនបើអ្នកទាំងអស់គ្នាមានជាមតិច្បាស់អាច comment បាននៅខាងក្រោមហើយបាទចង់អរគុណសរសេរអសរសេរ thank you មួយម៉ាត់ទេក៏បានដែរអរគុណឆានអ្នកទាំងអស់គ្នាសូមជម្រាបលាជួបគ្នានៅវីដេអូមេរៀនជាបន្តបន្ទាប់ទៀត goodbye